នៅពេលដែលទិញគ្រឿងផាត់មុខម្ដងម្ដងអ្នកនរគ្នាយកមកផ្សាក់លើផ្ទៃមុខហ្មងមែនអញ្ចឹងឯងខ្ញុំបង្ហាញធីបមួយចំនួនដែលយើងអាចសាកបានទី1គឺនៅពេលដែលយើងចង់សាក់លីបស្ទីកជាលក្ខណៈ tester អញ្ចឹងយើងអាចជូតវាចេញ2ដងហើយយើងយកសាលីមកជូតអញ្ចឹងហើយយើងយកមកលាបបបូរមាត់យើងបានហើយទី2 mascara ហើយនិង eyeliner យើងចង់ដឹងថាវា waterproof ឬក៏ធន់នឹងជាតិប្រេងនៅលើផ្ទៃមុខយើងអត់អញ្ចឹងយើងយកតបតបនៅកន្លែងចំហយើងថាប្រេងប៉ុណ្ណឹងយកមកជូតវាទៅថាតើវាលុបអត់បើសិនជាអត់លុបទេគឺវា waterproof ហើយលើផ្នែកវិញអ្នកនរគ្នាអាចសាក់នៅកន្លែងញ៉ោដៃដោយសារតែកន្លែងហ្នឹងគឺវាមានលក្ខណៈស្ដើងហើយជ្រួញហើយវារៀងពណ៌កម្រៅតិចៗដូចតបភ្នែកយើងអញ្ចឹងចុះអ្នកនរគ្នាអាចសាក់កន្លែងហ្នឹងបានចំពោះទី4គឺខ្មៅដៃគូអញ្ចើមយើងអាចសាក់នៅកន្លែងដៃកន្លែងដើមដៃដោយសារតែកន្លែងហ្នឹងគឺវាមានរោមហើយណាមួយនៅពេលដែលយើងគូសទៅតើវាជាមួយនឹងរោមយើងវាឃើញមិនវាអាចឃើញច្បាស់ទី5នៅពេលដែលយើងចង់សាក់ foundation ឬក៏ BB cream អីអ្នកនរគ្នាអាចធ្វើឈុតដូចខ្ញុំអញ្ចេះបានតើមួយណាដែលវាសាក់សមជាមួយនឹងស្បែកមុខយើងជាងគេអញ្ចឹងខ្ញុំឃើញថាទី2នេះគឺវាសមជាងគេខ្ញុំឃើញគេគឺសាក់លើតែកុំដាក់ច្រើនដូចខ្ញុំដាក់តន្តិបានអីហើយយើងយកមកតបតបវាថាតើវាចូលបានល្អហើយវាចូលអាកន្លែងឈួនឈួយនឹងបានល្អអត់ដូចនៅខាងក្រោមភ្នែកយើងអញ្ចឹង